រកឃើញមាមីស្ដេចអេស៊ីបអាយុកាលជាង3000ឆ្នាំ អ្នកវិទ្យាសាស្ត្ររកឃើញរូបរាងមាមីស្ដេចប៉ារ៉ាអុងទី1លើកដំបូងបង្អស់របស់ប្រទេសអេស៊ីបក្រុមអ្នកវិទ្យាសាស្ត្រអេស៊ីបបានឆ្លោះឃើញរូបមាមីរបស់ស្ដេចប៉ារ៉ាអុងទី1ដោយម៉ាស៊ីនអ៊ីចរ៉េដល់ទំនើបនិងឧបករណ៍ឌីជីថលមួយចំនួនទៀតដែលបានបង្ហាញព័ត៌មានយ៉ាងលម្អិតអំពីជីវិតរស់នៅនិងការសោយទីវង្គតរបស់ព្រះអង្គចាប់តាំងពីសាកសពមាមីនេះត្រូវបានរកឃើញនៅឆ្នាំ1៨៨១ព្រះអង្គប៉ារ៉ាអ
ដែលបានសោយទីបង្គត់ក្នុងវ័យ 35ឆ្នាំដោយសារព្រះរោគពីពីតហើយព្រះអង្គក៏បានខ្លាយជាសាកសពមាមីដំបងគេបង្អស់របស់ប្រទេសអេស៊ីបផងដែរ នៅពេលដែលកំពុងស្កែនអ្នកវិទ្យាសាស្ត្របានឃើញថាសភាពរាងកាយរបស់ព្រះអង្គត្រូវបានគេដាក់ដៃខ្វែងគ្នាចំណែកឯខួរក្បាលគឺមិនត្រូវបានរកចេញដើម្បីធ្វើឲ្យមានការរក្សាទុកបានយូរនោះទេក្រុមអ្នកវិទ្យាសាស្ត្រនៃប្រទេសអេស៊ីបលើកឡើងថាការសិក្សាស្រាវជ្រាវនេះមិនមានការរំខានឬប៉ះពាល់ដល់រូបរាងម៉ាមីឡើយពោលគឺម៉ាមីនៅក្នុងមឈូសមានសភាពដដែលសូមអរគុណចំពោះការគាំទ្រត្រយងBigNews